ថ្ងៃនេះយើងនឹងមានគម្រោងពីរពាក់ព័ន្ធនឹងការចុះអបរំនឹងផ្សព្វផ្សាយពីជំងឺប្រពេងហើយនឹងជំងឺ COVID-19 បាទថ្ងៃនេះយើងបានមកដល់វត្តប្រពុទ្ធមែនប៉ុនបាទគឺស្ថិតនៅស្រុកសំពងលូដើម្បីសុំការអនុញ្ញាតពីប្រជាអធិការនិងលោកគណៈកម្មការចាវត្តដើម្បីធ្វើការអបរំដល់លោកជាលោកតាដែលគាត់បានអញ្ជើញមកវត្តនៅថ្ងៃសិលបានហើយនេះជាសកម្មភាពលោកជាលោកតាដែលគាត់បានមកដល់វត្តបាទបាទហើយគម្រោងទី2គឺយើងចុះអបរំផ្សព្វផ្សាយនៅតាមទីសាធារណៈបាទជាពិសេសនៅតាមផ្សារនៅទីប្រជុំជនបាទកន្លែងណាដែលមានមនុស្សច្រើនឧទាហរណ៍ថានៅក្នុងផ្សារនេះបាទយើងបាទហើយថ្ងៃនេះយើងបានមកដល់ផ្សារមួយនៅស្រុកសំពៅលូនបាទយើងសំឡេងឃើញថាបងប្អូនប្រជាពលរដ្ឋជើងជាវិសាជីវករនៅក្នុងផ្សារនេះបានគាត់យើងឃើញថាគាត់ប្រើអកលនិងដបអកលបានភាគច្រើនបានគឺភាគច្រើនគាត់មានដបអកលនៅតាមកន្លែងគាត់